លនេះទី3ដងដែរដោយសារអីខ្ញុំដឹងថាមករយៈពេលនេះសម្បូរទៅឲ្យបងប្អូនមិនថាមីងថាពូមិនថាបងថាខ្ញុំគឺមានទៅដោយជំងឺព្រមតែក្មេងៗជំងឺឈឺពីច្រើនគឺផ្ដាសាយអញ្ចឹងខ្ញុំចង់លើកខគម្ពីរនេះដើម្បីអីដើម្បីឲ្យព្រះអង្គថែរក្សាយើងឲ្យព្រះអង្គគង្វាលយើងអញ្ចឹងអ្នកគង្វាលគឺជាអ្នកថែរក្សាយើងហើយអញ្ចឹងយើងចង់ខ្ញុំចង់អធិប្បាយរឿងនេះដើម្បីឲ្យព្រះអង្គគង់នៅជាមួយយើងថែរក្សាយើងឲ្យព្រះអង្គនាំយើងឲ្យមានសេចក្តីសុខសាន្តឲ្យព្រះអង្គគង់នៅជាមួយយើងការថ្វាយបង្គំព្រះអង្គគឺមិនមែនជាកន្លែងលេងសើចហើយក៏ជាមិនមែនក៏មិនមែនជាកន្លែងរឿងនិទានទេប៉ុន្តែយើងត្រូវការថ្វាយបង្គំព្រះអង្គឲ្យអស់ពីចិត្តក្នុងមួយអាទិត្យយើងមានពេលតែមួយថ្ងៃក្នុងការថ្វាយបង្គំព្រះអង្គអញ្ចឹងយើងត្រូវយកចិត្តទុកដាក់ក្នុងការស្ដាប់ព្រះបន្ទូលក្នុងការច្រៀងសរសើរអង្គព្រះអង្គវាអត់យូរទេយើងចំណាយពេលត្រឹមតែ1ម៉ោងទៅកន្លះម៉ោងដើម្បីអីសរសើរអង្គព្រះអង្គពីព្រោះអីព្រះអង្គធំអញ្ចឹងយើងត្រូវមានពេលវេលាសម្រាប់ព្រះអង្គអញ្ចឹងអរគុណព្រះអង្គខ្ញុំចប់ដល់ការបកស្រាយព្រះបន្ទូលព្រះយេស៊ូវមានបន្ទូលថាម៉េចព្រះយេហូវ៉ាទ្រង់ជាអ្នកគង្វាលខ្ញុំខ្ញុំនឹងមិនខ្វះអ្វីសោះអញ្ចឹងអរគុណព្រះអង្គព្រះអង្គម្ចាស់អើយសូមព្រះអង្គគង់នៅជាមួយនឹងបងប្អូនទាំងអស់គ្នាកុំឲ្យបងប្អូនទាំងអស់គ្នាណានឹងខ្វះអ្វីឡើយអ្វីដែលកូនព្រះអង្គសូមនៅថ្ងៃនេះសូមឲ្យបាននៅសម្រេចនៅថ្ងៃនេះផងដែរ អាមែនព្រះអង្គ ទ្រង់ឲ្យខ្ញុំដេកសម្រាប់នៅទីវាស្មៅខៀវខ្ចីទ្រង់នាំខ្ញុំទៅក្បែរមាត់ទឹកដែលហូរគ្រឿនគ្រឿនសូមព្រះអង្គបំពេញកន្លែងណាដែលកូនខ្វះខាតព្រះអង្គអើយថែរក្សាឲ្យបំពេញចំណុចណាដែលកូនខ្វះខាតឲ្យកូនបានពេញបរិបូរណ៍ព្រះអង្គអង្គអើយរាល់ជំងឺរោគាដែលកូនបានឈឺនោះសូមឲ្យជាតាមរយៈព្រះបន្ទូលនៅថ្ងៃនេះ អាមែនព្រះអង្គ ទ្រង់កែប្រលឹងខ្ញុំឡើងវិញទ្រង់ខ្ញុំដើរតាមផ្លូវសុចរិតដោយយល់ដល់ព្រះនាមទ្រង់សូមព្រះអង្គកែរាល់ចំណុចខ្វះខាតដែលកូនបានប្រព្រឹត្តខុសសូមព្រះអង្គឲ្យកូនបានបរិសុទ្ធឲ្យកូនបានបម្រើព្រះអង្គឲ្យអស់ពីចិត្តព្រះអង្គ អាមែន ទោះបើទូមង្គមដែលកាត់ច្រកភ្នំនៃសេចក្តីស្លាប់ក៏ក៏ដោយគង់តែមិនខ្លាចសេចក្តីអាក្រក់ណាឡើយត្បិតទ្រង់គង់នៅជាមួយនឹងទូបង្គំកន្លែងណាដែលយើងទៅដោយការអធិដ្ឋានយើងស្វែងរកព្រះអង្គអញ្ចឹងព្រះអង្គនឹងគង់នៅជាមួយនឹងយើងហើយទោះបីកន្លែងនោះក្នុងយើងនៅក្នុងភ្នំឬយើងនៅជាប់កន្លែងណាមួយដែលយើងគ្មានអ្វីគ្មានមនុស្សឬក៏គ្មានអ្វីមួយនៅជាមួយយើងអញ្ចឹងយើងអធិដ្ឋានដល់ព្រះអង្គយើងមានពីរអ្នកព្រះអង្គណាខ្ញុំចេះតែឆ្ងល់ហើយខ្ញុំប្រៀបដូចទៅដូចជាបាខ្ញុំដូចជាបងខ្ញុំដែលគាត់ទៅរកត្រីរកអីម្នាក់ឯងខ្ញុំគិតថាខ្ញុំសួរតែគាត់ខ្ញុំថាបងឯងអត់ខ្លាចទេអីទៅម្នាក់ឯងគាត់និយាយមកថាម៉េចគាត់និយាយមកតែមានជំនឿគាត់ថាបងនឹងមានសង្ឃឹមពីព្រោះអីបងទៅពីអ្នកព្រះអង្គអញ្ចឹងព្រះអង្គទៅជាមួយនឹងយើងកន្លែងណាដែលយើងមើលមិនឃើញតែព្រះវិញ្ញាណបរិសុទ្ធព្រះអង្គនឹងគង់នៅជាមួយនឹងយើងឲ្យតែយើងមានជំនឿជឿទៅដល់ព្រះអង្គអញ្ចឹងអរគុណព្រះអង្គអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាយើងមានជំនឿក្នុងព្រះអង្គទាំងអស់គ្នា ទ្រង់រៀបទុកនៅមុខទូបង្គំអញ្ចឹងអ្វីដែលយើងត្រូវដើរទៅនោះព្រះអង្គរៀបចំសម្រាប់យើងហើយអញ្ចឹងយើងកូនព្រះអង្គអ្វីមួយដែលយើងខ្លាចអញ្ចឹងព្រះអង្គឲ្យយើងហ៊ានហ្នឹងដោយការដែលយើងរៀនជុំគ្នាការអធិដ្ឋានទាំងអស់គ្នាអញ្ចឹងខ្ញុំសូមចង់សុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នារៀនក្នុងការខ្លាហានក្នុងការអធិដ្ឋានបើកម្មវិធីបិទកម្មវិធីអធិដ្ឋានប្រាក់ដង្វាយដើម្បីអីដើម្បីឲ្យបងប្អូននឹងមានសេចក្តីក្លាហានណា តែយើងមានសេចក្តីក្លាហានយើងក៏មានសេចក្តីជំនឿដែរយើងមានសេចក្តីជំនឿកាន់តែច្រើនសេចក្តីក្លាហានក៏យើងកាន់តែច្រើនដែរមិនឃើញលោកគ្រូធំធំគាត់ទៅរៀនគាត់ទៅអីមកវិញគាត់ចេះច្រើនភាសាអីដោយសារគាត់មានសេចក្តីក្លាហានតែគាត់មានសេចក្តីក្លាហានសេចក្តីជំនឿគាត់ក៏កាន់តែខ្លាំងអញ្ចឹងអ្វីមួយដែលមករំខានគាត់ក៏អត់បានដែរពីព្រោះអីសេចក្តីជំនឿគាត់ធំហើយគាត់ជឿជាក់ទៅលើព្រះអង្គច្រើនជាងអ្វីដែលគាត់ជឿជាក់លើមនុស្សអញ្ចឹងអរគុណព្រះអង្គអញ្ចឹងបន្តទៀតចំពោះពុកចំពោះមុខខ្មៅសត្រូវផងអញ្ចឹង មុខខ្មៅគឺសត្រូវយើងគឺយើងមិនខ្លាចអ្វីឡើយពីព្រោះអីព្រះអង្គជាអ្នករៀបផ្លូវឲ្យយើងព្រះអង្គអត់ឲ្យយើងគិតពីបញ្ហាទេប៉ុន្តែព្រះអង្គឲ្យយើងទៅជាមួយនឹងបញ្ហាហើយដោះស្រាយដោយដោយព្រះនាមទ្រង់អញ្ចឹងយើងទៅកន្លែងណាគឺយើងអត់ភ័យខ្លាចពីព្រោះអីយើងដឹងហើយថាព្រះអង្គរៀបទុកសម្រាប់យើងហើយទ្រង់ចាក់ប្រេងលាបលើក្បាលទូបង្គំពេលនេះទូបង្គំក៏ពេញហៀអញ្ចឹង ដែលអ្វីដែលយើងសូមព្រះអង្គយើងអធិដ្ឋានសូមព្រះអង្គអញ្ចឹងខ្ញុំជឿថានៅពេលណាដែលយើងសុំអស់ពីចិត្តព្រះអង្គនឹងផ្ដល់ឲ្យយើងអស់ពីចិត្តដែរពីព្រោះអីអ្វីដែលយើងសុំទៅព្រះអង្គហើយតែយើងអត់ទាន់បានផលផ្លែនោះគឺបងប្អូនសាកសួរមើលថាអ្វីដែលមូលហេតុអីព្រះអង្គអើយដែលកូនបានអធិដ្ឋានទៅរកព្រះអង្គហើយមិនក៏មិនក៏អត់មានអ្វីផ្លាស់ប្ដូរអញ្ចឹងអានោះមកពីសេចក្តីជំនឿយើងណាសេចក្តីជំនឿយើងនៅខ្សោយណាការទូលសុំរបស់យើងអត់អស់ពីចិត្ត បើយើងអស់ពីចិត្តសេចក្តីយើងជំនឿយើងកាន់តែកាន់តែជ្រៅទៅជ្រៅទៅជាមួយនឹងព្រះអង្គយើងកាន់តែចាក់ឫសទៅជាមួយនឹងព្រះអង្គអញ្ចឹងខ្ញុំសូមសំណូមពរឲ្យបងប្អូននៅពេលណាដែលយើងអធិដ្ឋានសំណូម សំអ្វីពីព្រះអង្គយើងត្រូវអធិដ្ឋានឲ្យអស់ពីចិត្តណាយើងកុំនិយាយយើងកុំនិយាយខ្ញុំក៏ចេះនិយាយបងប្អូនក៏ចេះនិយាយប៉ុន្តែអ្វីដែលយើងផ្ដោតសំខាន់នោះគឺចេញពីចិត្តយើងទៅកាន់ព្រះអង្គណាយើងជឿព្រះអង្គគឺព្រះព្រះអង្គបរិសុទ្ធព្រះអង្គសុចរិតអញ្ចឹងយើងត្រូវសុចរិតជាមួយនឹងព្រះអង្គណាពីព្រោះអីយើងដើរជាមួយនឹងព្រះអង្គទៅកន្លែងណាព្រះអង្គក៏គង់នៅជាមួយយើងអញ្ចឹងសំណូមពរឲ្យបងប្អូនទាំងអស់គ្នាយើងរឹងមាំក្នុង រឹងមាំ ជំនឿហើយអធិដ្ឋានឲ្យអស់ពីចិត្តខ្ញុំជឿថាបងប្អូនទាំងអស់គ្នាមានជំងឺក្នុងខ្លួនម្នាក់ៗប៉ុន្តែចង់ឲ្យបងប្អូនយើងទាំងអស់គ្នាយើងអធិដ្ឋានសម្រាប់ខ្លួនយើងសម្រាប់ខ្លួនយើងយើងមានប្តីមានប្រពន្ធដោយប្រាក់ដល់កងឿមកថាចាប់ដៃគ្នាអធិដ្ឋានឲ្យគ្នាទៅវិញទៅមកណាយើងត្រូវអធិដ្ឋានឲ្យអស់ពីចិត្តកម្មព្រះអង្គណាប្រាក់ដល់ក៏ធ្លាប់រៀនថាម៉េចយើងត្រូវអធិដ្ឋានសម្លឹងទៅលើពីព្រោះអីព្រះយើងនៅអ៊ីលើមិនមែនព្រះយើងនៅអ៊ីក្រោមទេអញ្ចឹងដោយដែលប្រាក់ដល់ក៏ធ្លាប់អធិដ្ឋានហើយក៏សម្លឹងទៅខាងទៅខាងលើរហូតអញ្ចឹង អរគុណព្រះអង្គនៅថ្ងៃនេះខ្ញុំសំណុំដោយសារទីថ្ងៃនេះខ្ញុំទុកតែឃើញមានភាពស្ងប់ស្ងាត់ដោយសារអីយើងធ្លាប់តែរកដងយើងមានក្មេងណាឆ្វាក់ឆ្វាយឆ្វាក់ឆ្វាយកូនខ្ញុំកូនគេស្រែកពេញនឹងរត់ចុះរត់ឡើងប៉ុន្តែអាទិត្យនេះគឺយើងថ្វាយបង្គំព្រះអង្គដោយអីគេដោយស្ងប់ស្ងាត់ណាអញ្ចឹងដោយមានការយកចិត្តទុកដាក់ស្ដាប់ក្នុងព្រះបន្ទូលព្រះអង្គអញ្ចឹងអរគុណព្រះអង្គសូមឲ្យព្រះបន្ទូលនេះព្រះអង្គនឹងផ្សះផ្សាបងប្អូនទាំងអស់គ្នាឲ្យបានជាទាំងអស់គ្នាដោយដែលព្រះអង្គមានបន្ទូលថាព្រះអង្គជាអ្នកគង់វាលដ៏ល្អអរគុណព្រះអង្គ មែន បន្តបទចម្រៀង